ូរទស្សនិកជនជាទីគោរពសម្តេចនាយកហ៊ុនសែនបានផ្តាំទៅតំណាងរាជអឺរ៉ុបមួយចំនួនគំយកកម្ពុជាធ្វើជាប្រធានបទសម្រាប់ឃោសនាដើម្បីជាប់ឆ្នោតសភាអឺរ៉ុបជាមួយគ្នានោះសម្តេចនាយកហ៊ុនសែនក៏បានសង្កត់ធ្ងន់ផងដែរថាប្រសិនបើតំណាងរាជអឺរ៉ុបគិតតែពីផលប្រយោជន៍ខ្លួនហើយយកកម្ពុជាធ្វើជាលបែងក្មេងលេងនោះប្រយ័ត្នស្ដាយក្រោយនៅពេលដែលសម្ដេចកំទេចបរិវាររបស់ពួកគេដែលបម្រើឲ្យផលប្រយោជន៍ដ៏ងប់ងល់នៅកម្ពុជាសម្តេចនាយកហ៊ុនសែនប្រមុខនៃរាជរដ្ឋាភិបាលកម្ពុជានៅថ្ងៃទី14ខែមករាឆ្នាំ2019បានផ្ដាំផ្ញើទៅកាន់តំណាងរាស្ត្រអឺរ៉ុបមួយចំនួនបញ្ឈប់ការយកកម្ពុជាទៅធ្វើជាប្រធានបទសម្រាប់ការឃោសនាដើម្បីផលប្រយោជន៍ផ្ទាល់ខ្លួននិងដើម្បីជាប់ឆ្នោតជាសមាជិកសភាអឺរ៉ុបឲ្យសោះសម្តេចនាយកហ៊ុនសែនក៏បានសង្កត់ធ្ងន់ថាប្រសិនបើតំណាងរាស្ត្រអឺរ៉ុបគិតតែផលប្រយោជន៍ខ្លួនឯងហើយយកកម្ពុជាធ្វើជាលបែងក្មេងលេងនោះប្រយ័ត្នស្ដាយក្រោយនៅពេលដែលសម្ដេចកំចាត់បរិវាររបស់ពួកគេដែលបម្រើឲ្យផលប្រយោជន៍ដ៏ងប់ងល់នៅកម្ពុជាប្រសាសន៍ដ៏មុតមមរបស់សម្តេចនាយកហ៊ុនសែនត្រូវបានធ្វើឡើងនៅព្រឹកថ្ងៃទី14ខែមករាឆ្នាំ2019ក្នុងឱកាសអញ្ជើញជាអធិបតីជាមួយនឹងលោកវ៉ាងវិនធានអគ្គរដ្ឋទូតចិនប្រចាំនៅកម្ពុជាបើកការដ្ឋានផ្លូវក្រវ៉ាត់ក្រុងទី3ឆ្លងកាត់រាជធានីភ្នំពេញនិងខេត្តកណ្ដាលដែលគ្រោងថាវិការសាងសង់ប្រមាណ300លានដុល្លារសហរដ្ឋអាមេរិកសម្តេចនាយករដ្ឋមន្ត្រីបានមានប្រសាសន៍យ៉ាងដូចនេះថាហើយសូមគុំយកកម្ពុជាធ្វើជាប្រធានបទនៃការឃោសនារកសម្លេងឆ្នោតក្នុងការបោះឆ្នោតសភាអឺរ៉ុបសូមប្រាប់ទៅអ្នកតំណាងរាស្ត្រនៃសភាអឺរ៉ុបសូមកុំយករឿងកម្ពុជាធ្វើជាប្រធានបទសម្រាប់ការឃោសនាដើម្បីការជាប់ឆ្នោតជាសមាជិកសភាអឺរ៉ុបជាបន្តទៀតធ្វើយ៉ាងដូចនេះក្រាន់តែចំណៃណែឯងក៏ប៉ុន្តែបរិវាររបស់ណែឯងនៅកម្ពុជានឹងទទួលភាព TikTok បាក់ចង្ក្រងហឺងអីដែលយើងទៅទុកហើយណែឯងក៏អត់មានសិទ្ធិមកនិយាយជាមួយខ្ញុំតទៀតតំណាក់តំណងធម្មតារដ្ឋនិងរដ្ឋតំណាក់តំណងធម្មតាប្លុកអាស៊ាននិងប្លុកសហភាពអឺរ៉ុបបន្តចរចាកិច្ចប្រពៃតំបន់ពាណិជ្ជកម្មសេរីនៅតែបន្តធ្វើរឿងរបស់កម្ពុជាคล้ายទៅជារឿងដែលគេយកធ្វើនយោបាយចំណេញសម្រាប់ការឃោសនាបោះឆ្នោតនៃសភាអឺរ៉ុបនៅពេលកមុខសូមកុំយកកម្ពុជាធ្វើជាលបែងកូនក្មេងលេងឲ្យសោះបរិខ្លាំងកម្ពុជារូបនេះបានគូបញ្ជាក់បន្ថែមថាទំនាក់ទំនងនៅតែបន្តធម្មតារវាងរដ្ឋនិងរដ្ឋប្លុកអាស៊ាននិងប្លុកសហភាពអឺរ៉ុបហើយការចរចាកិច្ចព្រមព្រៀងតំបន់ពាណិជ្ជកម្មសេរីនៅតែបន្តធ្វើប៉ុន្តែពាក់ព័ន្ធជាមួយបញ្ហានយោបាយណាមួយដែលយកកម្ពុជាធ្វើជាចំណាត់ខ្មាំងនោះមិនអាចទៅរួចនោះទេសូមបញ្ឈប់ការយកកម្ពុជាធ្វើជាលបែងក្មេងលេងបើតាមប្រសាសន៍របស់ប្រមុខនៃរាជរដ្ឋាភិបាលកម្ពុជាប្រសិនបើចង់ឲ្យបរិវាររបស់ពួកគេនៅកម្ពុជាអាចបន្តរស់បានទៀតនោះត្រូវមកជជែកពិភាក្សាគ្នាកែលម្អពិភាក្សាជាមួយគ្នាហើយបន្តទៅមុខជាមួយគ្នាក្នុងភាពជាដៃគូស្មារតីលើការគោរពឯករាជ្យនិងអធិបតេយ្យរវាងគ្នានិងគ្នាប៉ុន្តែបើមានការដាក់ទណ្ឌកម្មមកលើកម្ពុជាកម្ពុជានឹងអនុវត្តច្បាប់តឹងរ៉ឹងជាមួយក្រុមប្រឆាំងហើយប្រទេសដែលជាប់ទណ្ឌកម្មគ្មានសិទ្ធិអ្វីមកនិយាយលើការអនុវត្តច្បាប់កម្ពុជាទៀតទេទន្ទឹមគ្នានេះសម្តេចនាយកហ៊ុនសែនក៏បានអំពាវនាវឲ្យប្រជាពលរដ្ឋខ្មែរទាំងអស់ត្រូវតែរួមគ្នាពង្រឹងឯកភាពរបស់កម្ពុជាទ្វេដងបន្ថែមទៀតមិនត្រូវចោះញោមចំពោះការគំរាមរបស់ប្រទេសណាមួយនោះទេ